ចាទាំងនោះគឺរឿងបរិបចំពោះបរិបម្នាក់មានប្រពន្ធស្អាតណាហើយសរីជាឆ្លាញ់ប្រពន្ធគាត់នឹងឯងបានជាការរឿងរ៉ាវម្ដាយនៅពាធថាហ្នឹងជ្រុតកាសិដីទៅនៅក្នុងរឿងហ្នឹងគឺធម្មតាព្រះរាជានៅសម័យពុទ្ធកាលហ្នឹងច្រើនធ្វើពិធីដង្ហែជុំវិញរាជវាំងពួកជុំវិញនគរហ្នឹងដើម្បីសម្ដែងនៅភាពអស្ចារ្យរបស់ស្ដេចនៅក្នុងថ្ងៃនខត្រឹកឬក៏ថ្ងៃដែលគេធ្វើកម្មវិធីមហោស្រពធំធំប្រចាំប្រទេសចាំព្រះរាជាឡើងលើប្រទីនាងតម្រៃហ្នឹងនៃគ្រឿងអលង្ការស្អាតទៅមានអ្នកហែហោមអមដំណើរច្រើនទៅដើម្បីបង្ហាញនៅសម្បត្តិរបស់ស្ដេចណាហើយមាននាងម្នាក់នោះប្រពន្ធអ្នកក្រទេប៉ុន្តែស្អាតចូលមើលព្រះរាជាពីលើប្រាសាទមកឡើងទៅមើលព្រះរាជានៅលើប្រាសាទចំទី7ហ៎មើលតាមពង្អួចមកព្រះរាជាក្លែកឃើញក្លែកឃើញមាននឹងដឹងព្រះរាជាមើលកិច្ចមុខពន្តិចមុខព្រះរាជាថតទុកក្នុងនេត្រាស្រេចនឹងថតទុកចាំរូបនាងហ្នឹងក្នុងកម្ពីលោកដាក់ថាការដែលឃើញមកផ្លេតហើយបាត់លោកឧបមាដូចជាព្រះច័ន្ទពេញបរមីកំពុងតែរីស្រស់ស្អាតចូលទៅក្នុងពពកបាត់ចឹងបាត់ទៅព្រះរាជាអត់សប្បាយនឹងការហែទេឲ្យគេដេញតម្រៃនឹងឲ្យលឿនលឿននឹងទៅដល់ព្រះរាជវាំងវិញលែងចង់ហែលែងចង់អីទៅដេញទៅដល់ទុំកលុំភួយដែរវិញនាងនឹងមានពុកប្រៃហើយនៅណោះគេគិតអញ្ចឹងហើយព្រះរាជាស្នំ 16,000 ហើយនៅតែប្រេះតប្រាអញ្ចឹងឯងណាគេមានចេះគ្រប់គ្រាន់អីរឿងហ្នឹងគេគ្រប់គ្រាន់ដល់ដោយប្រកាសណាគ្រប់ព្រះអង្គចេះបើវាគ្រប់វាមិនត្រូវការណាវាគ្រប់ហើយណាវាថ្មអីមានចេះខ្វះអីណាហើយតែប្រាថ្នាឲ្យគ្រប់ហ្នឹងអត់ចេះគ្រប់ទេណាដល់តែអញ្ចឹងហៅកម្មាចិត្តស្និទ្ធមួយមកសួរឯងកាលដែលប្រតិសិនលោកគោហ្នឹងមានកលេសទៅអាបតុកមួយខាងលើអាចុងលើគេហ្នឹងឯងមានមើលទេមើលអីមានឃើញស្អីទេឃើញអើបើឃើញទៅសើបសួរមើលនាងហ្នឹងមានប្រដៃហើយនៅប្រើអាម៉ាត់ហ្នឹងទៅសើបសួរមើលទៅសើបសួរមើលដឹងថាគេមានប្រដៃអត់ទូប្រតិជាប្រតិជាបាក់ចិត្តហ៎ហ៎មានក៏មានណាប៉ុន្តែធ្វើយ៉ាងម៉េចឲ្យតបានណែតបាក់ចិត្តទៀតហ៎បាក់ចិត្តប៉ុន្តែគិតគិតទៅវាឃើញថាត្រូវហៅប្តីនាងហ្នឹងមកឲ្យបម្រើណែឲ្យធ្វើជាសេនាធ្វើជាអ្នកបម្រើក្នុងប្រតិវាំងដើម្បីថាឲ្យតែមានទោសអីនឹងបញ្ហាជីវិតហ៎យកប្រពន្ធគាត់ហ្នឹងទៅមកណែកំមមិនសន្ធឹកអត់រួស្ដាច់នេះណាហើយនឹងវាដូចអង់គ្លេសគេថា love is blind ណា love is blind ការឆ្លងការចောက်ចំពាក់នោះគឺខ្វាក់ភ្នែកគ្មានដឹងស្អីទេណា
ដល់តែចឹងទៅហើយគេទៅហៅបរោះហ្នឹងបរោះហ្នឹងក្រាន់តែរីកបរោះមកហៅទៅដឹងភ្លាមទៅហ្មងដឹងថាអូអញគ្រោះថ្នាក់ដោយសារប្រពន្ធស្អាតដឹងខ្លួនចឹងតែហ្មងទៅយកប្រពន្ធកុំយកស្អាតពេកប្របាក់ណាបាក់ការពារបាក់ថែរក្សាចឹងយើងក៏ត្រូវការគេក៏ចង់បានណាមែនណាអត់និយាយលេងណាអីតែចឹងត្រៀមខ្លួនមិនដឹងថាទៅដោះស្រាយយ៉ាងម៉េចក៏ទៅទៅដល់ខាងគុំបរិជាបរិជាថាអ្នកឯងមកធ្វើការបម្រើយើងទៅយើងនឹងឲ្យថ្លៃឈ្នួលមិនក្រាបទូលថាទេខ្ញុំព្រះអង្គអត់ចង់មកធ្វើការអីទេសូមមហាបោះពិតអនុញ្ញាតឲ្យខ្ញុំទៅវិញចុះខ្ញុំសុខចិត្តទៅធ្វើការខាងក្រៅយកសួយសាអកយកមកថ្លៃបរិជាយើងគ្មានត្រូវការសួយសាអកពីអ្នកឯងអ្នកឯងត្រូវតែធ្វើការឲ្យយើងណាដូចវាមានកម្រិតចង់ទៅបញ្ជាដាច់ខាតឲ្យអាម៉ាតនឹងប្រគល់ឲ្យនៅខែលប្រគល់ស្ត្រាអីឲ្យបញ្ជាទៅភ្លាមថ្ងៃហ្នឹងព្រឹកព្រលឹមឆាយឡើងឲ្យទៅឲ្យទៅយកផ្កាអុកបលហើយនឹងដីអរុនពួរមេះអំពីស្ទឹងដែលនៅចង្អាយពីនគរសាវត្ថីទៅនឹងប្រមាណជា5យោជន៍ឯករាជ្យដឹងហើយថាដីអរុនពោមាសហ្នឹងនៅក្នុងខាងបទុមនីអីនោះព្រោះតែប្រើបរោះហ្នឹងទៅស្ទឹងហ្នឹងគឺគិតថាគឺរកអត់បានហើយតែមកវិញអត់បាននឹងដាក់ទុកដាក់អញ្ញាអញ្ចឹងទៅហ្នឹងកំណត់ពេលទៀតអ្នកឯងទៅត្រូវត្រឡប់មកវិញមុនធ្វើនគរបាត់ហើយចង់ពេលដែលយើងស្រង់ទឹកណែឯងបើហួសពេលហ្នឹងគឺអ្នកឯងមានទុកណែដល់ទៅចឹងទៅគាត់ត្រឡប់មកវិញដេកកាត់ទុកប្រពន្ធសួរអីចុះបងមានរឿងអីថាមានរឿងព្រោះតែអូនឯងនោះអរិយាធ្វើបាបបងដោយសារតែអូនឯងនោះដាំបាយដាំទឹកទៅបងទៅតាំងពីព្រលឹមក្រោកឡើងតាំងពីយប់ល្ងឹតប្រពន្ធក៏ក្រោកឡើងភ្លាមសួរប្រពន្ធបាយឆ្អិនហើយនៅថាទឹមដាក់លើឆ្នាំងអោះទៅតែដាក់លើជាក្រាមវាមិនតាន់ចិនទៅតែក្តៅពោះពោះមិនតាន់រីងកស្រួលណាដួសមកដួសដាក់ក្នុងប្រអប់ក៏មិនតាន់រីងស្រួលណាដាក់ទៅវិញទៅរត់ទៅសិររត់បាយនឹងឆ្អិននៅក្នុងប្រដាប់ដាក់គាត់នោះវិញទៅណាឆ្អិននៅក្នុងបង្វេចហ្នឹងទៅវាក្តៅស្រាប់យូរវាហុំនៅក្នុងហ្នឹងឯងឆ្អិនតាមទៅណាអត់បានឆ្អិននៅលើជាក្រាមទេបាយហ្នឹងណាហ៊ួយបញ្ញាពេកទៅដល់បាយនោះល្មមតែមកចំអែតគាត់នឹងឯងហើយគាត់ពិសាទៅឃើញអ្នកដំណើរម្នាក់មកគាត់ក៏រំលែកចែកទៅអ្នកដំណើរហ្នឹងហើយទុកខ្លះគាត់បាយឲ្យត្រីស៊ីហើយគាត់ស្រែកសម្រែកខ្លាំងខ្លាំងនៅក្បែរមាត់ស្ទឹងហ្នឹងនៅក្នុងទីនេះបើមិនប្រសិនបើមានអ្នកមានគ្រុឌមានទេវតាដែលអាស្រ័យនៅទីនេះសូមជួយដឹងលើខ្ញុំខ្ញុំនឹងឧទ្ទិសបុណ្យឲ្យធម្មតាទៀតដែរគេធ្វើចំពោះបុគ្គលធម្មតាគង់បានបុណ្យ1000អត្តធិបខ្ញុំបានធ្វើទៀនដល់អ្នកដំណើរដូច្នេះខ្ញុំឈ្មោះថាបានបុណ្យ1000អត្តធិប
ឯការដែលធ្វើបុណ្យដល់សត្វទេរឆានគង់បានបុណ្យ100អត្តភាពបុណ្យទាំងពីរយ៉ាងនេះសំសូមអតិថិចំពោះពពួកនេះពពួកក្រុតពពួកទេវតាដែលនៅអាស្រ័យទីនេះលោកបបានអនុមោទនាហើយសូមជួយខ្ញុំយកដីឥដ្ឋពោប្រហមអរុនពោមាសដីពោមាសឲ្យខ្ញុំអ្នករាជលឺញញឹមនៅឆ្ងាយប៉ុន្តែអ្នករាជមានរិទ្ធមកនិមិត្តធ្វើជាភេទធម្មតាមកសួរថាអ្នកឯងអតិថិបន់ឲ្យយើងឬថាពិតមែនហើយយើងអតិថិបន់ឲ្យអ្នកបានយកការអបលយកដីពោអរុននឹងឲ្យទៅគាត់ត្រឡប់ទៅវិញបញ្ញាប់មែនទេហើយអាបញ្ញាប់មែនទេនឹងដីល្មមដែរទេប៉ុន្តែវាមិនងាយដល់ទេញាតិញោមណាវាកាន់តែឆ្ងាយទៅឆ្ងាយទៅវាហត់ទៅហត់ទៅទៅដល់ចិត្តព្រះនគរសរិជាឲ្យគេបិទព្រះនគរតាំងពីថ្ងៃណាតាមធម្មតាមដំណើរនោះគាត់ត្រូវទៅតន់វិញណាហើយសោះមួយដងបិទដល់តែល្ងាចចិត្តយប់អីនោះហើយគាត់ទៅតាំងពីថ្ងៃអត់ឲ្យចូលព្រះជាប្រាប់ថាកាលនេះបាត់ពីថ្ងៃហើយបើមាននរណាចង់ជួបយើងកុំឲ្យចូលមកជួបឯសោះទៅដល់ប្រាប់អ្នកយាមទ្វារថាយើងជារាជទូតរបស់ព្រះជាឯទូតអីទូតអីព្រះជាអត់ឲ្យចូលទេណាគាត់ខឹងគាត់ក៏អន់ចិត្តគាត់ក៏ថាជីវិតអញមុខតែអស់ហើយប៉ុន្តែគាត់បែរធ្វើយ៉ាងណានោះដើម្បីឲ្យគេជួយដឹងឮគាត់បោះអាដីនឹងចោលទៅពីយូរអាការទុកក្បែរមកធ្វើគាត់ស្រែកប្រាប់ប្រជាជនថាស្រែកខ្លាំងខ្លាំងមកឲ្យដឹងថាការងារគាត់ធ្វើនោះគាត់ធ្វើសម្រាប់ទេប៉ុន្តែព្រះរាជាចង់ឲ្យគាត់វិនិច្ឆ័យគាត់ស្រែកអញ្ចឹងកលែងមើលនាយឯងខ្លាចគេចាប់ក៏រត់ទៅរត់ទៅណាវាអត់មានទីពឹងរត់ទៅវត្តកាលដែលមិនទាន់មានភ័យអត់រត់ទៅវត្តទេណាដល់ភ័យមែនទេរត់ទៅវត្តចឹងតែបានគេឡងគ្នាថាអ្នកមកវត្តសិទ្ធិអ្នកអស់សង្ឃឹមថ្មានឹងក៏ទីសួរអីខូចចិត្តរឿងអីហើយបានបបួលនៅរៀនអីហ្នឹងគេសួរខូចចិត្តរឿងអីសង្សារបែកចិត្តអីម៉េចក៏ទីសួរតែចឹងឯងណាឯងចាំបាច់បែកចិត្តចាំបាច់ខូចចិត្តអីចឹងឃើញល្អចឹងមករៀនណាវត្ថុហ្នឹងបុស្សហ្នឹងល្អចឹងណាចឹងទៅអត់មានកន្លែងណាទីស្នាក់ទេទៅសម្រានក្នុងវត្តមួយវិខហ្នឹងទៅអាយុហ្នឹងសរីជាក៏ហល់កាហាយមែនទេនឹកថាចង់ទៅយកប្រពន្ធគេមកឥឡូវហ្នឹងឬអញណាដូចអត់លក់ណាដូចអត់លក់ចឹងទៅសັບសល់មួយទឹកទៅក៏វាមិនស្ងប់ទៅទៀតណាហើយដេកមិនលក់ហើយស្រាប់ពេលនោះវាមានហេតុអស្ចារ្យមាននរៈ4នោះសានរៈណានៅក្នុងលោហៈគំភីនរៈស្រែកទៅទានវាចាឡើងសានរៈហ្នឹងស្រែកខ្លាំងខ្លាំងលឺចង្អាយរាប់យោជចង់សម្ដែងអំពីវិបដិសារីដែលខ្លួនឯងធ្លាប់ប្រព្រឹត្តពីមុនមកប៉ុន្តែវាលេចនៅក្នុងផ្ទះទឹកទំដែងក្តៅហ្នឹងក្រាន់តែលេចចុះរយៈការលេចចុះតម្រង់ទៅដល់បាតផ្ទះហ្នឹង 30,000 ឆ្នាំហើយលោកពន្យល់ថាទឹកហ្នឹងវាពុះដូចយើងប្របអញ្ចឹង
បងហើយយើងមើលក្រំក៏ផុលឡើងមកលើវាលេចទៅវិញផុលឡើងមកលើវាលេចទៅវិញបបយើងមិនដាក់ខាត់ណាបបដាក់កតិចទៅមើលបបនោះវាឡើងមកលើលេចទៅវិញឡើងមកលើលេចទៅវិញក្រំរយៈកាលលេចទៅក្រោម30000ឆ្នាំហើយដែតឡើងមកលើវិញ30000ឆ្នាំទៀតដែតចិត្តដល់នៅនោះមានបំណងប្រកាសប្រាប់មនុស្សលោកប៉ុន្តែវាមិនដល់បានប្រកាសអីច្រើនផងក្នុង4នាក់ហ្នឹងក្នុងម្នាក់ស្រែកបានតែមួយម៉ាត់ទេវាលេចទៅវិញទៅម្នាក់ថាទុកទុកទុកហើយវាមិនបានទៅមុខទៀតលេចបាត់ទៅវិញទៅហើយមួយទៀតសាក់បានសាក់ចឹងទៅលេចបាត់ទៅហើយមួយទៀតអ្នកបានតែអ្នកមួយម៉ាត់ចឹងទៅលេចបាត់ទៅទៀតហើយកំពុងតែលេចទៅហ្នឹងឯងហើយព្រះជាលឺភ័យខ្លាចទុំអត់លក់អាយុនឹងកាន់តែយូរមែនទេណាវាលេអត់លក់វាឈប់នឹកឆ្លាញ់ប្រពន្ធគេវានឹកភ័យណាហេតុអីចេះរឿងអីចេះព្រឹកឡើងប្រជុំពួកប្រោហិតហើយហៅពួកព្រាមអីអ្នកហៅទូទាយអីអីហ្នឹងមកជុំគ្នាអីក៏មានព្រមធំមួយហ្នឹងព្រះជារៃរាប់រឿងហ្នឹងប្រាប់ទៅហើយសួរថាមានគ្រោះថ្នាក់ដល់ជីវិតយើងឬក៏អីសៃយើងឬក៏យើងនឹងត្រូវវិលាសចាករាជសម្បត្តិទេឬណាស់ដល់តែអញ្ចឹងព្រាមនឹងលើទៅអត់ដឹងណាអត់ដឹងថាវារឿងអីប៉ុន្តែបើឆ្លើយថាអត់ដឹងវាខាតលៀបសក្ការៈណាស់ព្រោះឯងនឹងវាធ្លាប់តែគេគោរពថាលោកគ្រូប៉ាកែអញ្ចឹងណាលោកគ្រូទុតិយនឹងប្រយ័ត្នរឿងហ្នឹងអត់ដឹងទេបើធ្វើដូចដឹងណាស់ក្រណមកមកភ្លាមមុខញោមឯងហ្នឹងខ្មោចធ្វើមិនស្លាប់ឃើញអញ្ចឹងណាអញ្ចឹងរួចខ្លួនស្រោចទឹកទៅដោះគ្រោះទៅអីក៏ដឹងម្ល៉េះព្រាមហ្នឹងអញ្ចឹងអត់ដឹងទេបើធ្វើដឹងព្រោះខ្លាចខាតលៀបសក្ការៈអីនឹងធ្វើឲ្យអស្ចារ្យដើម្បីឲ្យព្រះជាកាន់តែជឿអីក៏ឆ្លើយថាហេតុនេះធ្ងន់ខ្លួនឯងបងអីធ្ងន់មិនទៅព្រះអង្គនឹងអស់ជីវិតឆាប់ឆាប់នឹងឯងប្រាប់អញ្ចឹងព្រះជាភ័យមែនតើអីចុះធ្វើមិនអាចឲ្យរួចគ្រោះថ្នាក់ទាំងអស់នឹងបានទោះតែធ្វើពិធីបូជាយញ្ញប្រាប់អញ្ចឹងហើយចុះបូជាយញ្ញនឹងធ្វើមិនព្រាមនឹងប្រាប់ទៅយកគោឈ្មោល500គោក្រមុំ500សេះ500តម្រៃ500ជៀម500ពពែ500តេរិកា500តេរក500ក្មេងៗមនុស្ស500ក្មេងហ្នឹងហើយមនុស្សស្រី500ក្មេងៗហ្នឹងដើម្បីមកចាក់កយកឈាមបូជាសម្រាប់អ្នកសម្រាប់ទៅបូជាអាទិទេពរបស់គេនោះដើម្បីសុំជីវិតព្រះជាគង់នៅព្រះជាផាត់បានគិតអីទេមជាគេឲ្យចាប់យកមកភ្លាមណាមកព្រឹកមួយថ្ងៃហ្នឹងបានទៀរក500ទៀរការ500សេះ500មេកោ500អាសេះគោក្បៃអីវាសដុកទេប៉ុន្តែក្មេងៗណាចាប់មកឲ្យគេចាប់មកនេះវិជាជនយំសោកសឹងស្រឹបផែនដីចាប់ណា500វាឡើង1000បាត់ហើយហើយពពួកញាតអីអីហ្នឹងនឹងទឹកសន្ធប់ហ្នឹងដែលទៀមទាយកទៅវិញប៉ុន្តែព្រះជាអំណាចណា
ចាប់យកមកចងដាក់មុខភ្លើងហ្នឹងបំរុងនឹងចាក់កទាំងអស់នឹងឯងយកឈាមកំពុងកដើម្បីបូជាយ៉ាងលោកអញ្ចឹងណានាងមាលិកាលើសម្លេងវិជាជនស្រេចយំបានទៅសំណាក់ព្រះរាជាទៅដល់សួរថាហេតុអីព្រះអង្គបានមានសភាពខុសធម្មតាវិជាជនមិនសុខចិត្តរឿងអីម្ចាស់អូនឯងអត់ដឹងទេបងចិត្តងប់ទេអត់ដឹងទេទៅមកសួរថាអញ្ចឹងអីចុះចិត្តងប់រឿងអីណាប្រាប់រឿងយោសពរឿងអីប្រាប់ថាដោះគ្រោះតែសារយោសាប់យោអីនឹងយោទៅបូជាយ៉ាញ់នាងថាព្រះរាជាល្ងងខ្លៅនេះថាឲ្យអញ្ចឹងអន្តពាលោសិព្រះអង្គនឹងល្ងងខ្លៅបានភាពជាព្រះរាជាប្រើប្រាស់របស់ល្អល្អជាអធិបតីលើគេប៉ុន្តែកំណត់មិនកើតថាឲ្យអញ្ចឹងហើយព្រះរាជានឹងអត់ទៅឆ្នាំនេះបានសេនទីកោសលនឹងបានស្អីស្អីរឿងនាងមាលិកាហ្នឹងហើយខ្ញុំចាស់អូនឯងមិនថាបងល្ងងអញ្ចឹងថាបើមិនល្ងងមិនអ្នកទៅពឹងព្រាមពួកអ្នកលមោបលៀបសការៈអត់ដឹងរឿងអីផងមកចេះតែបង្កប់បញ្ជាហើយម៉ែបោះពេតគិតមើលហើយចង់បានសេចក្តីសុខហើយទៅសម្លាប់គេនោះឲ្យបានសេចក្តីសុខមកពីណាព្រះសាស្តាគង់នៅចង្ងោដូចជាព្រះអាទិត្យមិនក៏មិនទៅរកព្រះអង្គអូមែនឯងភ្លេចឈឹងភ្លេចទៅរកព្រះទៅណាវាភ័យណាណឹងទៅទៅអត់តន់ឲ្យគេសម្លាប់ទេប៉ុន្តែមិនតន់លេងទេណាហើយនៅចាប់ចងទុកនឹងសិនណាមិនម៉ាមកវិញបើព្រះដោះស្រាយកើតមកធ្វើតរ៉ែណាទៅដល់ថ្លែងគុំព្រះអង្គសួរថាមហាបុរពិតមកតាំងពីថ្ងៃខុសពីធម្មតាអញ្ចឹងមានរឿងអីឬអត់តព្រះអង្គឯងនាងមាលិកាឆ្លើយជំនួសរឿងចេះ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 ក៏យប់ហ្នឹងសុបិនឃើញស្អីស្អីហើយព្រះអង្គសួរថាមហាបុរពិតអញ្ចឹងមែនឬថាកណាព្រះអង្គអញ្ចឹងមែនអីចុះសំឡេងដែលព្រះអង្គឮហ្នឹងឮថាម៉េចសំឡេងទី1ឮថាទុណាទុទុជីវិតៃអ្នកនេះទុជីវិតៈជីអ្នកជីវឹមហាណាយេសនណាហ្នឹងព្រះអង្គបកស្រាយណានេះក្នុងអត្ថកថាហ្នឹងមានសម្ដែងទៅនឹងបៃដកអត់មានទេនៅក្នុងបឋមបទដែលកណាគ្រប់ព្រះអង្គលោកប្រែនឹងមានណាព្រះអង្គថាអត់មានតាក់ទងនឹងគ្រោះថ្នាក់ដល់ជីវិតរបស់ព្រះអង្គឯងនេះគឺសត្វនរៈនៅក្នុងលោហៈកំភីនរៈនឹងមកស្រាយស្រាយក្រោយចង់ប្រកាសឲ្យពពួកមនុស្សដឹងប៉ុន្តែវាបានតែមួយម៉ាត់ពីរម៉ាត់ទៅវាលេចទៅវិញដែរអូនអញ្ចឹងឲ្យជុំមានរឿងហេតុយ៉ាងម៉េចណាពោលនឹងពោលថាម៉េចបានព្រះអង្គសំដែងនូវគំនិតដែលសត្វនរៈទី1ហ្នឹងចង់ស្រែកប្រាប់ប៉ុន្តែវាពោលមិនតន់អស់ក៏វាលេចទៅវិញដែរណាទុតិយតមេជីវមហាយេសនណោអ្នកតតិមហសេណាវិជ្ជមានេសោភោគេសោទីបੰងនេកម្មហអតណោណាថាពួកយើងទាំងឡាយនេះណាពេលដែលភោគៈនៅមានពួកយើងអត់បានធ្វើទានទេហើយមិនបាននៅធ្វើទីពឹងរបស់ខ្លួនសោះជីវិតរបស់ពួកយើងនឹងសែនអាក្រក់ក្រៃលែង
នឹងចង់ប្រកាសប្រាប់អញ្ចឹងណាទុតិយវិតៈណាគឺជីវិតនឹងអាក្រក់ណាស់ចង់ប្រកាសប្រាប់អ្នកទាំងអស់គ្នាអញ្ចឹងហើយព្រះអង្គសួរចុះពាក្យទី2ដែលមហាបពុតឮនឹងឮថាម៉េចឮថាសោកហើយអូសោកនឹងក៏គេពោលមានបំណងរបស់គេដែរណាសាក់មិនសោកទេសាថៃវាសៈសហសានិបរិពណ្ណានិសាពៈសោនិរយេបច្ចមានានំកតិអតនោភវិសិតេណានៅរួចទី2នឹងពោលថាពួកយើងនេះបានឆេះនៅក្នុងនរៈនឹងអស់សាថៃសហសានិគឺ6000ឆ្នាំហើយណា60000ឆ្នាំគឺឆេះជានិចអត់មានច្រឡោះណាបរិពណ្ណានិពេញទាំងអស់ក្នុងរយៈកាលប្រមាណឆ្នាំសព្វសោអត់មានច្រឡោះណាសព្វគ្រប់ទាំងអស់អត់មានខ្វះច្រឡោះអីដែលថាភ្លើងមិនឆេះណាហើយឧទានថាទីបំផុតនៃសេចក្តីទុក្ខរបស់យើងមិនដឹងថាពេលណារួចនោះទេនឹងនៅរកទី2ហ្នឹងហើយព្រះអង្គបានសួរបន្តទៀតចប់នៅរកអាសំឡេងទី3ហ្នឹងឮថាម៉េចឮថាអ្នកហ្នឹងព្រះអង្គក៏បានសម្ដែងបន្តឲ្យនៅរកហ្នឹងណាអ្នកហ្នឹងគឺណាថេណថេអន្តោមានន័យថាទីបំផុតនៃសេចក្តីទុក្ខនឹងអត់មានទេណាដូចជាស្រែកតពីនរៈទី2ហ្នឹងអញ្ចឹងថាទីបំផុតនៃសេចក្តីទុក្ខរបស់យើងនឹងអត់មានទេកោតោអន្តោតើសេចក្តីចប់ទុក្ខរបស់យើងនឹងមានពីណាបានណាអ្នកអន្តោបដិតិសតិអ្នកអន្តោបដិតិសតិហ្នឹងគឺថាសេចក្តីទុក្ខរបស់យើងរត់ទីពិតប្រកបអត់ឃើញអត់មានណាមកអះអាងថាយើងនឹងរួចផុតទុក្ខទេអានឹងកូនកំសត់ប្រាប់គ្នាអញ្ចឹងកតិតតិហេបតតង្បាបង្មមតិហញ្ញៈមេរិសាណែអ្នកសម្លាញ់ដែលប្រកបដោយយើងបាបណាយើងបានធ្វើឲ្យកាលនោះដូច្នេះទីបំផុតមិនអាចកំណត់បានទេណែអានឹងគឺនរៈទី3ហ្នឹងចង់ពោលអញ្ចឹងប្រាប់គ្នាឯងហ្នឹងដែលតូនប្រាប់គ្នាទៅវិញទៅមកហ្នឹងណាឯដល់នរៈទី4ថាសោហ្នឹងបានតែប្រមាថកលិចទៅវិញគឺចង់ពោលថាសោហាំងនោះអ្នកឯតោពន់ត្វាយោហ្នឹងសទ្ធាអ្នកលទ្ធាអ្នកមានឧស្សាហ៍វតញ្ញូសិលសម្បណ្ណោកាហាមិកកសលាំងពហុងអាហ្នឹងស្ដាយក្រោយរបៀបស្ដាយក្រោយថាណែយើងនេះកាលណាបើបានអត្តភាពជាមនុស្សនឹងអ្នកទី4នេះថាប្រសិនបើយើងរួចចាកអត្តភាពនេះហើយបានអត្តភាពជាមនុស្សមានឧស្សាហ៍លទ្ធានិកក៏លទ្ធានិកក៏បីបានយល់នឹងនៅកំណើតមានឧស្សាហ៍ជាកំណើតមនុស្សវៈតញ្ញូនឹងជាអ្នកស្ដាប់ឬក៏ដឹងនៅពាក្យរបស់សប្បុរសសីលសម្បណ្ណោនឹងជាអ្នកមានសិលជាអ្នករសាសិលកាមហេកាមកាហាមិកកសលាំងពហុងនឹងជាអ្នកធ្វើនៅបុណ្យកុសលដ៏ច្រើនអានឹងនៅរកទី4ហ្នឹងពោលអញ្ចឹងចង់សម្ដែងថាបើយើងបានកំណើតជាមនុស្សណែយើងនឹងជាអ្នក
ដឹងនៅពាក្យដែលអ្នកប្រាជ្ញកប់បីពោលដូចជាថានឹងយកចិត្តទុកដាក់នៅពាក្យសម្ដីរបស់អ្នកប្រាជ្ញហើយនឹងជាអ្នកបរិបូរដោយសិលនឹងធ្វើនៅកុសលឲ្យច្រើនឡើងប្រសិនបាននៅអ្នកដោយពិតនឹងភាកច្រើនចឹងឯងសាលោកយើងនឹងវាមិនតន់ដល់ពេលចេះតែប្រហែលណាដោយរឿងអីអីកំពុងតែមានប្រពិតប្រកាសដឹងមិនតន់ដឹងថារបស់នឹងវាមានតម្លៃយ៉ាងណាទេលុះតែវាបាក់បង់ទៅទៅសម្ដែងនៅអាការៈស្ដាយក្រោយណែឧទាហរណ៍ដូចជាត្រជាយើងនេះយើងមិនចាំបាច់និយាយដល់ពេលស្លាប់ទេនៅស្ដាប់បានដាក់បានស្ដាប់សម្លេងនឹងក៏ច្បាស់អត់តនអត់តដឹងថាមានតម្លៃយ៉ាងណាដល់តែមានដីវិបត្តិអីចង់ស្ដាប់ប្រធមជាស្ដាប់អត់បាននឹងតាមចង្អៀតចង្អល់ភ្នែកនឹងការដែលនៅច្បាស់ប្រកបអត់តនគិតទេដល់តែវាមើលឡើងច្បាស់ថាតោះចាស់ជ្រុលណាតែទៀតវ័យនឹងក៏អញ្ចឹងដែរនៅក្មេងពវើស្ដាប់ធួរមិនតាន់ទេឲ្យដល់ចាស់មែនទេមកតូនអូយស្ដាយហ្នឹងក្មេងរៀនល្អពេកណាញាតិញោមមិនអញ្ចឹងមកប្រាប់ថ្មាហើយនៅក្មេងនិយាយពាក្យក្មេងផ្សេងហេអត់តាន់រៀនទេនៅក្មេងអញ្ចឹងណាដល់ចាស់បានមករៀនបានដឹកថាអូស្ដាយហ្នឹងអាម៉ែនឹងពិបាកថាឲ្យមិនដឹងថាឲ្យមិនបើចាស់មែនហើយណាវាក្មេងមិនខំរៀនមិនខំស្ដាប់ណាហ្នឹងបានពរាជាទាំងសួរសួរថាចុះពួកនរៈហ្នឹងដែលពលរាំងកំសត់អញ្ចឹងហើយចោលទុកលំបាកអញ្ចឹងតើបានប្រកាន់ពីមុនហ្នឹងធ្វើស្អីទៅព្រះអង្គបានព្រះអង្គថាពរាជាចង់ស្ដាប់ឬកណាខ្ញុំកណាចង់ស្ដាប់ចឹងទៅបានព្រះអង្គសម្ដែងថាក្នុងការដែលកន្លងទៅហើយនោះនៅមានទីក្រុងពារាណសីសម័យព្រះសម្មាសម្ពុទ្ធកស្សបៈទុសពលក្នុងការនោះមនុស្សម្នាគេនាំគ្នាធ្វើបន់ធ្វើទានស្ដាប់ធម៌ក៏ក្រឹកក៏ក្រែងណាអ្នកតូចអ្នកធំអ្នកមានអ្នកក្រអីយ៉ាងណាគឺគេនាំគ្នាធ្វើបន់កុសលសប្បាយរីករាយពលវាចាមានកថាពិរោះសីលកថាទានកថាជាដើមឥឡូវគង់នៅមានអ្នកវិឆាទិដ្ឋិមានសិទ្ធិបត4អ្នកបត់បោះសិទ្ធិ4អ្នកជាមិត្តភក្តិនឹងគ្នាតាំងពីតូចដល់ពេញកន្លោះអស់ទៅអត់គេប្រមូលទៅធ្វើទានធ្វើបត់អីអស់ទេវាដូចជាមិនត្រូវរឿងជុំជុំគ្នាទៅគិតតែយើងគិតធ្វើអីឲ្យសប្បាយណោះមានប្រាក់ម្នាក់40កោតកហបណៈណាចឹងទៅប្រជុំគ្នាទៅក្រុមពុទ្ធបរិស័ទសប្បុរសអីគេប្រជុំគ្នាធ្វើបន់ធ្វើទានហើយក្រុម4នាក់ហ្នឹងគេប្រជុំគ្នាប្រជុំគ្នាថាម៉េចយើងធ្វើម៉េចអ្ហេធ្វើម៉េចឲ្យវាសប្បាយហើយចុះដើម្បីសប្បាយធ្វើម៉េចម្នាក់គេថាបើអាណាស្រាឆ្ងាញ់ឆ្ងាញ់ណាហើយដាក់សាច់ខ្លែមអីតម្ដងទៅជុំគ្នាហ្នឹងយើងជីវិតមានន័យហ្នឹងយើងរំលេងសប្បាយទៅហើយអ្នកទៀតថាអោអញ្ចឹងល្អបើនៅខ្វះមួយមុខហើយខ្វះអីយើងត្រូវរកអង្គដែរទៅហើយអ្នកទៀតថាអោអញ្ចឹងល្អបើនៅខ្វះមួយមុខហើយខ្វះអីយើងត្រូវរកអង្គស្រូវសិលីដែលគេផ្អាប់ទុកផ្សំទុក3ឆ្នាំពេលកិនទៅដាំបាយទៅឆ្ងាញ់អស់យ៉ាងណា
ហើយម្នាក់ទៀតគេថាអាឥឡូវមានបាយយើងត្រូវរកម្ហូបម្ហូបអីគឺគេកំងនេះកំងនោះតាមតែគេពេញចិត្តហ្នឹងចឹងទៅប៉ណ្ណឹងគ្រប់ហើយនៅអ្នកទៀតថាប៉ណ្ណឹងត្រង់គ្រប់ឯងនៅប៉ះឯងនៅប៉ះស្រីស្អាតយើងនឹងរស់ស្រីស្អាតស្អាតកូនគេក៏ដោយប្រពន្ធគេក៏ដោយធ្វើម៉េចឲ្យតែបានដើម្បីយើងសុបាយវាគ្មានបាបចោចបោចចាប់អីឲ្យសុបាយហើយជីវិតជីវិតសម័យហ្នឹងមនុស្សអាយុ20000ឆ្នាំមានយើងហើយមនុស្សសុបាយប៉ុណ្ណាទៅណាគាត់ប្រព្រឹត្តតែអញ្ចឹងឯងថាយើងទៅ100ឆ្នាំវាឆាប់ងាប់20000ឆ្នាំអត់មានភ្ញាក់ខ្លួនអីម្ដងប្រព្រឹត្តតែអញ្ចឹងឯងណាឡើងវាចាអញ្ចឹងក្នុងលោកយើងរាល់ថ្ងៃហ្នឹងស្មានតែតិចណាមែនទេអ្នកមានទ្រព្យសម្បត្តិអីអីហ្នឹងមូលមកវត្តមកវាអីហ្នឹងគេមានពេញចិត្តអីទេអត់ទេជាងកាលបោកសំនឹងចំណេះដឹងគង់ពោះអីផ្លូវលោកច្រើនបងវាមានអ្នកនោះមកចំណាយទៅហើយណាមួយឲ្យតម្លៃជីវិតហ្នឹងទៅលើសេចក្តីសុបាយហ្នឹងមួយចំណាយទៀតទៅហើយគិតថាធ្វើម៉េចឲ្យវាសុបាយច្រើនច្រើននៅអឺរ៉ុបនៅអីអញ្ចឹងញាតិដូចគេខំណាស់រាល់ទ្រព្យសម្បត្តិណាស់ហ្នឹងគេសួរទៅថាតើប្រឹងហ្នឹងដើម្បីអីហើយចម្លើយគឺតែមួយគឺធ្វើដើម្បីឲ្យជីវិតហ្នឹងសុបាយជីវិតហ្នឹងថ្លៃថ្នូរជីវិតហ្នឹងមានកិត្តិយសណាហើយកិត្តិយសយកយកទៅធ្វើអីអ្ហ៎ជីវិតហ្នឹងដេកលក់មិនដឹងថាខ្លួនឯងមានយោផងហើយគ្រោះថ្នាក់មែនទេអ្នកស្មាទៅបរទេសខែមុនហ្នឹងឯងស្អីស្អីគេមានទាំងអស់ប៉ុន្តែស្មាមកអនិតជនជាតិបរទេសត្រង់ចំណុចមួយហ្នឹងចំណុចមែនទេនៅជាងវេកត្រង់ថាពេលចាស់ចាស់គេមានមន្ទីរពេទ្យចាស់ចាស់ហ្នឹងគេយកទៅមើលដាក់ហ្នឹងអត់មានកូនចាស់ឬអីមើលទេឲ្យពេទ្យមើលចាស់តែចាស់ចាស់សម្រាប់ចាស់សម្រាប់ស្លាប់ដាក់ក្នុងអស់ផ្លែខ្លះទៅពេទ្យសៃប្រសាទទៅញាតិញោមចាស់ចាស់ខ្លះហ្នឹងមិនតន់សៃប្រសាទនោះគេទៅយកដាក់ជាមួយគ្នាយូរបឡប់ទៅទាំងអស់ទៅគ្នាទេណាគេខ្ជិលមើលគេគេខ្លាចដោតភ្លើងដោតអីឆេះផ្ទះគេទៅយកទៅដាក់ពេទ្យចោលឲ្យពេទ្យមើលទៅអាហ្នឹងវាមិនអីទេចោលក៏ចោលទៅប៉ុន្តែកំសត់មួយយ៉ាងទៀតអត់មានធัวស្ដាប់ទេពេលណាដែលទុកវេទនាខ្លាំងគេចាក់ភ្លេងឲ្យស្ដាប់ចាស់ចាស់នោះណាហើយចាស់ចាស់ខ្លាំងឡើងលេងរួយអង្គុយលើតែអីគេហ្នឹងគេលេងភ្លេងទៅញាក់ក្បាលត្រឹកត្រឹកតាមគេទៅខ្លាំងដេកចិត្តងប់ទៅគេបាត់ទូរទស្សន៍ឲ្យមើលទៅឲ្យវាបាត់ការឈឺចាប់ទៅនៃអីបាននៃអីអញ្ចឹងបើងប់ពេលហ្នឹងណាទុកតែអត់សង្ស័យទេអត់មានរឿងបានសុខតែទេស្មាសង្វេកន្លែងហ្នឹងមែនទេណារស់ជាដៃសុខប៉ុន្តែឲ្យទៅសប្បាយជាមួយនឹងចម្រៀងហើយជីវិតចិត្តងប់ទៅហើយហ្នឹងណាកំរើកលែងរួចអីនៅញាក់ជើងត្រិនត្រិនតាមផ្លែងហ្នឹងទៅណាមិនមែនបន្ទោសថាគេហ្នឹងអត់គិតទេគេគិតតែអនុគ្រោះឲ្យចង់ឲ្យមនុស្សអ្នកជំងឺហ្នឹងបានសบายពីការឈឺចុកចាប់ណាប៉ុន្តែយើងគិតអីជីវិតសម្រាប់តែងាប់ហើយគេអត់បានគិតថាបន្តពីស្លាប់នឹងយ៉ាងម៉េចផងហ្នឹងអញ្ចឹងបានថ្លាសរសើរញាតិញោមពុទ្ធបរិស័ទខ្មែរយើងនៅស្រុកខ្មែរយើងហ្នឹងចិត្តស្លាប់អត់មានចម្រៀងស្លាប់ស្ដាប់ក៏ហីទៅនៅស្ដាប់ធម៌វិញទៅណាហើយគេក៏ចង់បានអាត្រឹងត្រឹងគេអញ្ចឹងដែរណាវាមិនដឹងថា
រស់ទីពឹងយ៉ាងម៉េចហ្នឹងរស់អត់រមដឹងថាបានអីជាទីពឹងហើយជីវិតចិត្តស្លាប់អីជីវិតប្រទេសអ្នកមានហ្នឹងរសៃប្រសាទច្រើនណាស់ញញឹមនោះណាឲ្យទៅប្រទេសណាដែលសម្បូរដោយការអភិរក្សសម្ភារៈវិទ្យាសាស្ត្រគឺកំណើននៃមនុស្សរសៃប្រសាទហ្នឹងកាន់តែខ្លាំងណាវាគិតឆ្នៃគិតគិតគិតទៅវិលទៅណាវាគិតបង្កើតយ៉ាងណាឲ្យទៅវាមានវាបានវាហឺហាវាអស្ចារ្យទៅគិតខ្លាំងគឺស្ថិតតែគឺគិតឃើញចឹងថាឲ្យទៅប្រទេសណាអភិរក្សដោយសម្ភារៈនិយមច្រើនណាល្បីផ្នែកវិទ្យាសាស្ត្រកាន់តែខ្លាំងគឺមានបញ្ហាគូក្បាលណាផ្លែធ្លាប់រស់នៅជាមួយជនបរទេសមិនរស់នៅជានិច្ចកាលប៉ុន្តែស្គាល់កាត់កាលណាប្របាក់ណាមួយថ្ងៃមួយថ្ងៃគិតគិតនឹងឆក់ក្បាលស្មារតីធម៌មានឆក់អីក៏កំកោដល់ពេញវិញឥឡូវណាហើយអ្នកទៅគិតអារឿងស្អីស្អីនឹងឆក់អស់អត់នៅទៅក្តៅក្បាលហើយខ្លឹមសារនឹងជីវិតហ្នឹងគឺគ្មានអីទល់នឹងចាស់ចាស់ហើយស្លាប់អីរស់ស្អីណាហើយវាមិនមែនចប់ត្រឹមចាស់នឹងទៅទៀតហើយវាស្លាប់ស្លាប់ហើយវាមិនមែនចប់ត្រឹមនឹងទៅទៀតវិបាកកបដិសង្ឃិនឹងវានឹងមានបន្តទៅទៀតហើយយើងសង្ឃឹមអីនឹងជីវិតបច្ចុប្បន្ននឹងពេកញាតិយមអីឬក៏យើងមិនរត់ទុនទៅណានឹង3 4នាក់នឹងគេគិតតែចឹងឯងថាធ្វើយ៉ាងណាឲ្យជីវិតនឹងមានន័យមានមនុស្សគិតឆោតច្រើនណាស់ញាតិសម័យពុទ្ធកាលមុនពុទ្ធកាលអីអីនឹងមានប្រវត្តិច្រើនចឹងគិតតែចេះគិតថាអ្នកខ្លះចេះគិតថាឪពុកយើងមានទ្រព្យច្រើនងាប់ទៅចោលទ្រព្យអត់បានប្រយោជន៍យើងត្រូវតែធ្វើត្រង់សម្បត្តិឲ្យមានប្រយោជន៍ហើយមានប្រយោជន៍របស់គេគឺគិតថាពីស៊ីយ៉ាងម៉េចឲ្យអស់ត្រង់ហ្នឹងវាទៅជាអញ្ចឹងទៅណារោគគិតឆ្នៃថាឲ្យបានជាប្រយោជន៍អំពីត្រង់សម្បត្តិហ្នឹងយ៉ាងណាវាអត់គិតឆ្នៃថាអាហារនឹងធ្វើយ៉ាងម៉េចឲ្យប្រណិតចាយយ៉ាងម៉េចឲ្យអស់លំមជីវិតនឹងអស់ត្រង់ហ្នឹងឲ្យងាប់ទៅហ្នឹងឈ្មោះថាគេយកត្រង់ហ្នឹងទៅបានណាណាហើយមិនដឹងទៅស៊ីហើយអាចចោលអត់ដឹងលោកកោកអញ្ចឹងមានអីណាហើយដល់ទៅសบายហឺហាចឹងទៅមិនមែនត្រឹមលោកកុម្ភៈលោកកុម្ភីនរៈហ្នឹងទេណាលោហៈកុម្ភីហ្នឹងទេណាព្រះអង្គសម្ដែងថាអ្នក9ហ្នឹងបានធ្លាក់ទៅកាន់អវជ័យនរៈហ្នឹងអស់មួយច្រឡោះប្រពុតមកហើយមុននឹងមកកាន់លោហៈកុម្ភីនរៈហ្នឹងតាំងពីសម័យប្រពុតកាសបៈមកផែនដីដោះប្រយោជន៍ណានៅរອບអសង្ខ័យឆ្នាំមិនអស់ទេនៅក្នុងអវជ័យនរៈនោះណាហើយរួចពីនោះមករៀងស្រាលបន្តិចមកលោហៈកុម្ភីនរៈហ្នឹងឯងហើយបាន60000ឆ្នាំហ្នឹងមុនប្រពុតត្រាស់ដឹង60000ឆ្នាំបានមកកើតនៅក្នុងលោហៈកុម្ភីនរៈហ្នឹងហើយទៅទីបំផុតដែលនឹងត្រូវរួចហ្នឹងមិនដឹងកាលទេហើយការសម្ដែងយ៉ាងនេះយើងកំតន់អាថាយ៉ាងម៉េចណាគឺព្រះសម្មាសម្ពុទ្ធសម្ដែងយើងរៀនបន្តិចទៀតហើយឲ្យស្គាល់ព្រះសម្មាសម្ពុទ្ធនឹងច្បាស់យើងស្ដាប់ទៅទេអានឹងដូចរឿងនិទានធម្មតាធ្វើឲ្យមនុស្សខ្លាចមានគំនិតនឹងអត់ស្រួលហ្នឹងព្រះអង្គអត់ហ៊ានសម្ដែងទេព្រះអង្គឃើញកាលដែលព្រះអង្គត្រាស់ដឹងមុនដំបូងនៅនេះពោធិព្រឹកព្រះអង្គត្រង់ឃើញដោយចក្ខុទិព្វនឹងឃើញច្រើនណាស់ពួកប្រែតនរោអីហ្នឹងនៅពេញពេញតែផែនដីអាហ្នឹងប្រែតស្រាលស្រាលអីហ្នឹងណាពួកប្រែតអីនៅនៅឋានមនុស្សយើងហ្នឹងមើលមានឃើញអីណាហើយពួកនរោជ្រៅជ្រៅទៅវាទៅកន្លែងផ្សេងទៅ
ហើយបើពួកប្រែតែមានសេរីទុកលំបាកភ្លើងឆេះអីហ្នឹងនៅលើអាកាសអីពេញហ្នឹងតែយើងមានមើលឃើញណាជាអតិសមានអាកាយហ្នឹងហើយយើងចាំបាច់ជាអពុលោទៅរត់ឋានប្រច័ណ្ឌរត់ឋានណានៅចិត្តយើងហ្នឹងយើងមើលមិនដឹងឃើញហ្នឹងណាហើយព្រះអង្គអត់សំដែងមុនដំបូងប្រមាណឆ្នាំមុនដំបូងព្រះអង្គអត់សំដែងព្រះអង្គថាបើព្រះអង្គសំដែងពុទ្ធបរិស័ទមានកំណត់ថាមិនជឿហើយការដែលមិនជឿព្រះអង្គនឹងជាតោកធ្ងន់អញ្ចឹងព្រះអង្គអត់សំដែងទេដល់តែក្រោយមកព្រះមានព្រះអរហន្តច្រើនដូចជាព្រះមហាមោគលាននៅក្នុងបិដកនឹងមានសំដែងហើយព្រះមោគលានលោកចុះពីភ្នំកិច្ចកោទៅទៅបណ្ឌបាទលោកបងអោនទៅចង់ដឹងថាវាមានស្អីខ្លះនៅជុំវិញខ្លួនលោកស្រាប់តែបងអោនទៅចាក់ខោទៅទុកឃើញប្រែខ្លះកំពុងតែអណ្ដែតលើអាកាសហើយមានលំពេងមុតពីលើទៅក្រោមពីក្រោមទៅលើពីឆ្វេងមកស្ដាំហើយមានពួកសត្វថ្មាដែលមានចំពោះរឹងដូចដែកទាំងដេញឆាបដេញចឹកខ្លះទៅមានអាវុធដ៏មុតស្រួចចាក់ពលះតាមសាច់សរសៃដាច់អស់ស្រែកតើហឹងអើងកងពេញនឹងឯងហើយព្រះមហាមោគលិនឃើញអញ្ចឹងលោកញញឹមណាញញឹមមកព្រះអរហន្តព្រះអង្គទៀតដែលលោកនិមន្តជាមួយហ្នឹងលោកសួរថាម៉េចបានអវសោញញឹមកំតាន់ចាំដឹងអីចាំទៅដឹងមុខព្រះភ័ក្រនៃព្រះសម្មាសម្ពុទ្ធចុះណាទៅបានបាទឲ្យមកឆានវិញចូលទៅកោះព្រះសម្មាសម្ពុទ្ធបានព្រះលក្ខណៈទេហ្នឹងលោកសួរថាអវសោការដែលយើងចេញទៅបាត់បាក់ខ្ញុំឃើញអ្នកញញឹមហើយខ្ញុំសួរថាហេតុអីបានជាអ្នកញញឹមអ្នកថាចាំមកដឹងមុខព្រះភ័ក្រនៃព្រះសម្មាសម្ពុទ្ធចុះចឹងទៅបានព្រះមហាមោគលានទូលព្រះរាមាព្រះភិយថាបងពិតព្រះអង្គដែលចម្រើនការដែលខ្ញុំចុះទៅបណ្ឌបាទទីភ្នំកិច្ចកោតនឹងខ្ញុំព្រះអង្គបានឃើញពពួកប្រែតយ៉ាងនេះយ៉ាងនេះយ៉ាងនេះច្រើនលក្ខណៈបានព្រះអង្គទ្រង់ប្រាសសម្ដែងថាមោគលានរឿងនេះក៏តថាគតបានដឹងដែរប៉ុន្តែតថាគតមិនសម្ដែងព្រោះខ្លាចបរិស័ទមិនជឿឥឡូវបានអ្នកជាសាក្សីហើយតថាគតនឹងសម្ដែងបានព្រះអង្គសម្ដែងរឿងបែបរួចនោះតាំងពីដើមមកតាំងមុនរបស់អត់សម្ដែងទេព្រោះអត់តាំងមានព្រះអរហន្តមានចក្ខុទៅអីឃើញដោយព្រះអង្គណាចឹងទៅរឿងហ្នឹងតើព្រះអង្គឃើញតើឯងសម្ដែងទៅគេអត់ជឿអញ្ចឹងដល់មានព្រះអរហន្តមានចក្ខុទៅច្រើនគ្នាឃើញដោយគ្នាទៅអាហ្នឹងបានព្រះអង្គទ្រង់ត្រាស់សម្ដែងជាសាក្សីណាហើយនៅកិច្ចកោតនៅអីហ្នឹងប្រែតហ្នឹងមានប្រែតរបាសក់មានប្រែតរបាសិកាមានប្រែតិខោប្រែតិខោណៃប្រែតសាមណេរសាមណេរៈសាមណេរឯប្រែតខ្លះមានអាយុប្រុសអាសង្ឃ័យឆ្នាំមកហើយណាប្រែតខ្លះនៅក្នុងកិច្ចកោតហ្នឹងពេលឃើញទៅវិខោជួរព្រះអង្គគេប្រែតហ្នឹងធ្វើអីទៅព្រះអង្គប្រែតហ្នឹងពីមុនវិខោកាលសម័យព្រះសម្មាសម្ពុទ្ធកាសបៈអីហ្នឹងធ្លាក់នរកហើយសោះសល់អត្តភាពមកមកកើតជាប្រែតហ្នឹងណារៀងស្អាតស្អាតណាស់បួសការពីប្រាត់រៀងស្អាតណាស់ដូចស្ដាច់ចឹងប៉ិនឆានតដំភ្លើងឯងណាអាហារចាប់មកដាក់ក្នុងមាត់ខ្លាយជាដំភ្លើងឆេះក្រៅរាប់ពាន់អង្សាធ្លាក់ទៅក្នុងពោះកាត់ពវៀនពតាំងចេញមកតាមបាតអស់ណាតែចឹងឯងណាប៉ិនមានរូបរាងស្អាតចាប់ដោយសារណាត្រួតត្រងការសាវៈហ្នឹងប៉ុន្តែការសាវៈហ្នឹងសិតតែភ្លើងណា
និយាយចឹងលោកភ័យខ្លួនអស់ហើយណាណាហើយមានប្រែបាសក់ប្រែបាសិកាណាទីមុនមកជាបាសក់ជាបាសិកាហ្នឹងប៉ុន្តែប្រព្រឹត្តដាច់សិលប្រព្រឹត្តទ្រុសិលជាងកាលកំចំក្នុងវត្តទៅណានឹងកំចំណាថាប្រថែមឯណាណាប៉ុន្តែយករបស់វត្តអីអីចឹងនឹងចឹងយើងបានយើងឃើញថាប្រព្រះសម្មាសម្ពុទ្ធនេះព្រះអង្គអត់មានលួងលោមថាអើយទៅចូលមកកាន់សាសនាតថាគាត់សិតទៅរួចខ្លួនព្រះអង្គអត់មានថាអញ្ចឹងទេព្រះអង្គរឹងពិតតែមកចូលមកហើយក៏ដល់បើមិនប្រព្រឹត្តវាមានបានរួចអីបើមិនល្អវាមានបានរួចខ្លួនអីអត់មានមកអានព្រះអង្គអីចូលមកខាងព្រះអង្គហើយនៅតែប្រព្រឹត្តអាក្រក់នៅតែមានមូលរាគៈទោសៈមោហៈខ្លាំងខ្លាំងហើយព្រះអង្គអះអាងថាព្រះអង្គជួយយ៉ាងនេះយ៉ាងនោះអត់ទេអត់មានសម្ដែងបញ្ឆោតអីថាឲ្យមកខាងព្រះអង្គឲ្យច្រើនច្រើនរកលៀនរកកោតអ្នកអត់ទេអ្នកណាចង់រួចខ្លួនដើរតាមព្រះអង្គទៅព្រះអង្គដូចជារីរៈបរោះនាំសត្វលោកចេញពីចំការមានអញ្ចឹងចេញពីកន្លែងដែលគ្រោះថ្នាក់ណាដើរតាមណឹងរួចខ្លួនណាមិនដើរតាមណឹងគ្រោះថ្នាក់អត់មានអត់មានព្រះអង្គទៅកើតទុកអីជាមួយសត្វលោកទេមហាករុណាមានចង់ឲ្យសត្វលោករួចទុកបើរួចសត្វលោកមិនចង់រួចអាហ្នឹងលើសត្វលោកណាស់នឹងអត់មានមកអានថាអើយតែគោរពជឿព្រះអង្គសុទ្ធតែរួចខ្លួនអត់ទេគោរពហើយអត់ប្រព្រឹត្តអល្អហ្នឹងវានៅតែដដែលហ្នឹងឯងនឹងដូចរឿងបាបហ្នឹងវាតែងឲ្យទុកដល់អ្នកធ្វើអាក្រក់យើងថាខ្ញុំឈប់ធ្វើបាបហើយសន្យាជាមួយមុខព្រះសម្មាសម្ពុទ្ធអញ្ចឹងប៉ុន្តែយើងនៅតែធ្វើវាមានរួចពីបាបពីណាតែហោះតែយើងនៅក្នុងកន្លែងយើងចាប់ដៃក្តៅយើងថាអូយក្តៅហ្នឹងខ្ញុំឈប់ចាប់ហើយប៉ុន្តែនៅតែចាប់ហ៎វាមានបានតិចដោយសារការពោលណាវាទល់តែយើងឈប់ចាប់បានវាតិចបានវាលែងក្តៅចូលទៅកន្លែងប្រគន់កន្លែងលូស្អុយទៅយីណាស់ស្អុយដល់ខ្ញុំចង់ចេញពីកន្លែងហ្នឹងដល់ហើយណាជួយខ្ញុំឲ្យចេញផងទៅដល់គេយកមកឲ្យចេញអត់ចេញហើយវាមានបានដោយសារការដែលអត់ចេញណាចង់ផុតស្អុយវាទល់តែចេញពីកន្លែងហ្នឹងណាហើយព្រះអង្គមិនបានប្រកាសថាសាសនាព្រះអង្គនឹងអស្ចារ្យទៅណាទៀតទេព្រះអង្គប្រាប់ហើយថាសាសនាព្រះអង្គនឹងមានតែរាវទៅវិញ្ញាណរបស់រឿងស្រឡាញ់ទៅខ្លួនគេទៅទៀតទៅបន្តពីបានស្ដាប់នៅរឿងរ៉ាវនឹងមកបានប្របាទប្រសិទ្ធិផលសងទានឡើងថាអការប្រព្រឹត្តបរតិរិកកម្មឬការចង់ឆ្លងប្រព័ន្ធគេនឹងមានតោធន់អញ្ចឹងណោះណាខ្លួនឯងកំពុងឆ្លងឈប់ឆ្លងឈប់វាឆ្លងតាមចិត្តថាឆ្លងប្រព័ន្ធគេនឹងមានចាំបាច់ទៅទៅនរអីយកមិញខ្ញុំព្រះអង្គដឹកអត់លោកផងការຕົកតាមវិយោគមិញម្ល៉េះណាចឹងឈប់ហើយឈប់ហើយណាឯបានបរោះម្នាក់ដែលទៅដេកមុននោះប្តីនាងនោះឯងនៅចិត្តនឹងដែរស្ដាប់ឮចឹងទៅបានចូលមកប្រាប់ឯបង្គំព្រះអង្គថាបងពិតព្រះអង្គនៅចម្រើនព្រះរាជាទៅតែស្គាល់តែយកយូរល្ងាចមិញនឹងឯងហើយខ្ញុំព្រះអង្គក៏ទៅតែស្គាល់ថាយោវែងមិនសងមិញនឹងឯងណាយោវែងត្រូវដើរទៅយករបស់នឹងបានព្រះអង្គបានពីហេតុហ្នឹងព្រះអង្គគង់ជាគាថាសម្ដែងប្រៀបធៀបទៅសង្សារវដ្តណែសម្ដែងត
ីឃាជាកេរតោរតៈរាត្រីវែងសម្រាប់អ្នកដេកមិនលក់ព្រោះចិត្តខ្វល់ខ្វាក់សម្ប្រសើរផ្លូវកាន់តែឆ្ងាយមិនងាយទៅដល់សម្រាប់អ្នកហល់ហត់ញាប់កាយានិងក្រណិសេតជាកំណាតែព្រះអង្គសម្ដែងថាទីឃាជាកេរតោរតៈនោះរាត្រីវែងសម្រាប់អ្នកដេកមិនលក់ទីខាងសន្តាសយោចរាំងយោវែងសម្រាប់អ្នកលុយហត់ទៅយើងដើរទៅកាន់ទៅហត់ទៅហត់ទៅឬឡើងភ្នំណាញោមថាឡើងភ្នំណាឡើងភ្នំហ្នឹងមើលទៅដូចចិត្តតែប្រដៅទៅដូចឆ្ងាយទៅថ្ងៃទៅអាហ្នឹងហត់ហើយណាណាហើយដល់ទៅសង្សារវត្តវែងនេះទីខោពលិញ្ញាសង្សារោសតធម្មអវិជ្ជាតាំងឯសង្សារវត្តវែងសម្រាប់បុគ្គលពាលអ្នកមិនដឹងនៅព្រះសត្ថមណាហ្នឹងហ្នឹងព្រះអង្គសម្ដែងថាអ្នកមិនដឹងនៅព្រះសត្ថមហ្នឹងគឺសង្សារវត្តហ្នឹងវែងណាស់មិនដឹងថាតើត្រូវបញ្ចប់ទៅវិញដោយវិធីណាក្រោយថ្ងៃហ្នឹងវាឆ្លេឆ្លាប្រដេកប្រការជើងត្បូងអីយ៉ាងណាគឺទំនុកបំរុងតែបញ្ញាខណ្ឌហ្នឹងជីវិតហ្នឹងទីបំផុតទៅទៅអត់ទៅចូលទៅណាព្រះអង្គប្រៀបធៀបសម្ដែងពីទុក្ខទោសនៃសង្សាររបស់តែមានសេចក្តីទុក្ខជាអណៃណាគួរសមនឹងជាដកដែលព្រះអង្គលើកមកផងឧបតិស័យដល់បរិសុទ្ធកំសត់នឹងបានសម្ដែងទៅជាសោតាបណ្ឌបុគ្គលនៅពេលនោះឯងហើយក៏បានរួមរស់នៅជាមួយនឹងភរិយាស្អាតរបស់ខ្លួននឹងធម្មតាវិញទៅព្រោះវិជ្ជាថាលែងចង់បានហើយណាស់រឿងនោះអត់តាមចប់ទេពិខុទាំងឡាយនាំគ្នានិយាយព្រោះពេលព្រះរាជត្រឡប់ទៅវិញទៅដោះលែងវិជ្ជាជនគោកបីសម្ដីសេះហើយនាំអស់ទៅបានពិខុទាំងឡាយនាំគ្នាពោសរសើរទីនាងមលិកាអាចដឹកនាំព្រះរាជាបានគំបីត្រូវព្រះរាជវាំងនឹងធំខ្លាំងដល់ឈាមប៉ុន្តែនាងឆ្លាតអាចដឹកនាំព្រះស្វាមីបានមកផលព្រះសម្មាសម្ពុទ្ធធ្វើឲ្យព្រះរាជានឹងយល់ត្រូវបានប្រសើរគុណនាងមាលិកាអញ្ចឹងហើយបានព្រះអង្គឮដែរព្រះអង្គសួរថាមនីវិខោអ្នកទាំងឡាយនិយាយអីបងព្រះអង្គសម្ដែងខ្ញុំព្រះអង្គនិយាយរឿងនាងមាលិកានាងឆ្លាតហើយអាចដឹកនាំស្វាមីនឹងឲ្យបានជាចាអំពីមជ្ឈាទិដ្ឋិអោរឿងអ្នកមលិកាឆ្លាតហ្នឹងមិនមែនទៅតែនៅទេពីមុនក៏ឆ្លាតតែអញ្ចឹងមកថាអញ្ចឹងអញ្ចឹងអញ្ចឹងមានរឿងថាម៉េចវាខកទៅឆ្ងល់អញ្ចឹងហើយអ្នកទាំងឡាយស្ដាប់ឬកណាខ្ញុំព្រះអង្គនឹងស្ដាប់អញ្ចឹងអ្នកទាំងឡាយតាំងចិត្តស្ដាប់ចុះតថាគតនឹងសំដែងនោក្នុងកាលអតីតកាលនៅក្រុងព្រះរាជីរឿងអ្នកមលិកានេះមិនមែនឆ្លាតដឹកនាំព្រះរាជាប្របាទប្រទានតិកោសលនឹងក្នុងជាតិដឹងទេសំបីអតីតកាលអតីតកាលមកហើយនោះក៏ធ្លាប់តែដឹកនាំអញ្ចឹងបានវិខោទាំងឡាយរតនាព្រះអង្គព្រះព្រះសម្ដែងក្នុងការដែលកន្លងទៅហើយនោះមានព្រះរាជាសាវិរេជនៅក្នុងក្រុងពារាណសីហើយមានព្រះរាជបុត្រមួយអង្គហ្នឹងដែលបុត្ររបស់ព្រះរាជាធំហ្នឹងមានប្រាថ្នាដើម្បីបានឡើងសោយរាជសម្បត្តិណាប៉ុន្តែមិនដឹងធ្វើម៉េចបានថ្ងៃមួយទៅដើមមីក្រូធំមួយគិតថាដើមមីក្រូនេះស្ងាត់
ធំតិឈឹងតិឆៃពិតជាមានទេវតាអាស្រ័យនៅក៏បានបន់ស្រន់បួងសួងថាបន្ទាប់ពីអស់ពីបីដាយើងទៅសូមឲ្យយើងនេះបានឡើងសោយរាជហើយបើបានដូចបំណងមែនយើងនឹងនាំយកឈាមពីកស្ដេច101ព្រមទាំងមហេសីមកបូជាធ្វើបរិកម្មដល់ទេវតានឹងសម្លាប់ស្ដេចទាំង101នគរយកឈាមនឹងយកមកស្រោចស្រពបូជាទេវតាណែទេវតានឹងបានលឺអញ្ចឹងមែនប៉ុន្តែប្រហែលជាគេធ្វើមិនកើតទេក៏មិនអើពើអីដែរលឺក៏លឺទៅវាគិតថាអីក៏ប្រតិបត្តិនឹងឆោតអីម្លេះនេះនៅមីក្រូដើមមីក្រូនឹងមានទេវតាមែនហើយដល់ទៅហើយក្រោយមកប្របីតានឹងក៏សោទីបង្គត់ដែរហើយដល់សោទីបង្គត់ខ្លួនឯងនឹងក៏បានសោរៀងទៅហើយស្រាប់តែនឹកឃើញថាតែអញបានសោរៀងនេះដោយសារអញបន់ស្រន់នៅនឹងដើមមីក្រូផ្លេចគិតថាបន់ដែលសំសំមកត្រូវឲ្យបានវាមិនបានគិតអញ្ចឹងបានដឹងថាដោយសារបន់ស្រន់ហ្នឹងណាចឹងទៅហើយគិតដល់ពាក្យសន្យាអីខ្លួនឯងឡើងជាស្ដេចធំក៏បានចាប់ស្ដេចទាំង101នគរបានមែនណាស្ដេច101នគរស្ដេចជាចំណុះយើងស្ដេច101នគរនោះចាប់បានទាំងអស់ទាំងស្វាមីទាំងមហេសីចាប់មកចងដៃពាត់ទៅក្រោយទាំងអស់ដាក់ជុំវិញតាមទីក្រុងណាដោយឡែកនាងមល្លិកាកាលនោះមានឈ្មោះថាធម្មតនីណាមានទេពោះដល់មានទេពោះអត់យល់ទេយល់តែស្វាមីមកអញ្ចឹងបានស្ដេច101ហើយមហេសី100គាត់ខ្វះនាងធម្មតនីទេវតាដែលអាស្រ័យនៅនឹងដើមមីក្រូហ្នឹងដល់តែឃើញព្រះជាបុត្រតែបានឡើងសោយរាជធ្វើមែនទេភ័យទេវតាភ័យអីយល់ស្ដេចហ្នឹងមិនក៏ធ្វើប្រដេប្រដាអញ្ចឹងយើងមានតែទទួលអីហើយបើស្ដេចនេះសម្លាប់ស្ដេចទាំងអស់ហ្នឹងនៅនឹងកន្លែងយើងហ្នឹងពិតជាធំក្លិនអាសោចងាប់ហើយក្លិនឈាមហ្នឹងទេវតាមានចង់បានឈាមអញ្ចឹងឯណាទេវតាហ្នឹងរត់ទៅពឹងពួកទេវហបតាចាតំហារិកាចាតំហារិកាថាអត់ជួយបានទេរត់ទៅពឹងបានណាបានឲ្យបានឲ្យបាយថាឲ្យនាងធម្មតិនាងមកពិតជានាងធម្មតិនាងសំដែងធូរព្រះជាស្ដាប់ពិតជាដកលែងស្ដេចទាំងអស់ហ្នឹងហើយព្រោះនាងធម្មតិនាងហ្នឹងឆ្លាតណែចេះពោលពាក្យជាធូរបានមកវិញពេលដែលព្រះជាថ្មីហ្នឹងដែលទៅតែឡើងហ្នឹងបំរុងនឹងកាត់សិស័កស្ដេចទាំង101បូជាដើមនិក្រូតហ្នឹងទេវតាចេញមកថាយើងមិនទទួលការបូជាអំពីមនុស្សនិយាយកុហកឯងណាថាអញ្ចឹងអីព្រះជានឹងថ្វាយបង្គំនោះទេវតាហើយមិនក៏បានថាខ្ញុំនឹងនិយាយកុហកការដែលអ្នកមកបន់ស្រន់យើងត្រៃអ្នកនិយាយថានឹងបូជានៅព្រះជា101ហើយនឹងមហេសីតបឥឡូវមហេសីខ្វះមួយដូច្នេះយើងអត់ទទួលបើគ្រប់បានទទួលយើងអត់តាន់បូជាទេបញ្ជាឲ្យគេទៅចាប់នាងធម្មតិនាងមកទៀត
ឯស្វាមីនាងធម្មទិននេះនឹងអង្គុយតាមលំដាប់មើលនៅក្មេងជាងគេនៅខាងក្រោមគេរៀបតាមលំដាប់មើលនៅក្រោមគេនាងមកថ្វាយបង្គំស្វាមីព្រះរាជានឹងខឹងព្រះរាជាដែលចាប់ព្រះរាជាព្រះនសិនឹងខឹងយ៉ានាងឯងនេះមិនក៏មិនថ្វាយបង្គំយើងជាស្ដេចធំបានទៅថ្វាយបង្គំព្រះរាជាតូចអញ្ចឹងណាបាននាងថាខ្ញុំថ្វាយបង្គំព្រះស្វាមីរបស់ខ្ញុំព្រោះព្រះស្វាមីរបស់ខ្ញុំជាអ្នកផ្ដល់ឲ្យនៅអិសរាភាពដល់ខ្ញុំខ្ញុំបានសុខសប្បាយដោយសារស្វាមីរបស់ខ្ញុំព្រះអង្គជាស្ដេចធំតែដែលឲ្យឲ្យខ្ញុំទេវតាអបអរសាទរបាច់ការឲ្យត្រូវនាងត្រូវនិយាយត្រូវណាបាច់ការឲ្យទៀតណាហើយបានសួរទៀតថាបើតាឥឡូវថាយើងមិនថ្វាយបង្គំក៏ហីទៅចុះចុះមិនអ្នកមិនថ្វាយបង្គំទេវតាដែលជាអ្នកមានគុណរបស់យើងបាននាងថាព្រះរាជាបានឡើងសោយរាជជាសម្បត្តិបុណ្យរបស់ព្រះរាជាអីទៅគិតថាជាបុណ្យរបស់ទេវតាឲ្យហើយបើទុកជាថាទេវតានឹងមានគុណឲ្យព្រះរាជាឡើងសោយរាជក៏មិនជាអ្នកមានគុណរបស់ខ្ញុំស្វាមីខ្ញុំទេតែអ្នកមានគុណរបស់ខ្ញុំនឹងថាអញ្ចឹងទៅទេវតាបាច់ក៏ឲ្យទៅតោះត្រូវត្រូវណានឹងនិយាយបកស្រាយច្រើនរឿងនាងថាអញ្ចឹងត្រូវហើយត្រូវហើយព្រោះជាអញ្ចឹងតែនិយាយនិយាយទៅព្រះរាជានៅស្ងៀមនាងនឹងក៏យំទៅមកណាយំយំខ្លាំងខ្លាំងទៅណាបែបមិនបោះសើចសើចសិនសើចទៅសើចមកអស់ចិត្តទៅយំបានព្រះរាជាថានាងឈួតទេណាឯងឈួតទេស្រីដូចខ្ញុំនេះមិនអាចហៅតែស្រីឈួតទេប្រាប់ទៅវិញចឹងស្រីដូចខ្ញុំម្ចាស់ថាឈួតមិនបានទេមិនចុះនាងឯងនាងឯងសើចឲ្យយំផងចឹងណាព្រះរាជាចង់ស្ដាប់ឬថាយើងចង់ដឹងណែដែលខ្ញុំសើចនេះណាមកពីម្ចាស់មកពីកាលពីអតីតកាលមកខ្ញុំនឹងកើតជាស្ត្រីប្រពន្ធគេនឹងដដែលនឹងប៉ុន្តែមិនមែនជាស្ដេចទេពេលដែលភ្ញៀវរបស់ស្វាមីមកលេងខ្ញុំបានស្វាស្វែងទៅរកមហូបក្នុងផ្សារក្នុងអីវាអស់ទៅហើយដល់តែមិនបានខ្ញុំក៏បានឲ្យទាសីនឹងចាប់ប្រពេមួយមកឲ្យសម្លាប់យកសាច់ប្រពេនឹងធ្វើទទួលប្តីអាទទួលភ្ញៀវរបស់ប្តីខ្ញុំនេះដែលបានសម្លាប់ប្រពេអាកោប្រពេដោយសម្លាប់ប្រពេនឹងហើយខ្ញុំបានធ្លាក់នរោអស់ការជាអង្វែងហើយកើតមកជាមនុស្សវិញនឹងត្រូវគេកាត់កស្មើនឹងរោមរបស់ប្រពេនោះមានតែគេកាត់ហើយកាត់ទៀតកាត់ហើយកាត់ទៀតរោមប្រពេនឹងមានប្រមាណ10000លានតសៃគឺគេកាត់ប្រមាណប្រហែលនឹងដងដែរណាកើតមកមិនដឹងជាប្រមាណលានមានរោមប្រពេណាច្រើនទេណាហើយដែលខ្ញុំសើចនេះដោយសារឃើញថាខ្ញុំវាបានរួចពីអានោះរួចពីការដែលត្រូវគេកាត់កហ្នឹងហើយតែខ្ញុំយំដល់ព្រះរាជានាងយំនាងគិតថាម៉េចនាងឃើញអីដែលខ្ញុំយំហ្នឹងយំអាណិតព្រះរាជាឯងហ្នឹងណាខ្ញុំកាត់តកប្រពេរងទុកប៉ុណ្ណឹងហើយចុះព្រះរាជាឯងដែល
មហាបពិតដែលបំរុងកាត់ស្ដេចធំធំមានគុណធម៌អញ្ចឹងហើយតើនឹងត្រូវគេកាត់កោបរិជានឹងប្រមាណដងវិញស្ដាប់ប៉ុណ្ណឹងឆ្លប់ចិត្តតែម្ដងញញឹមអើមែនភ្ញាក់ខ្លួនណាអញ្ចឹងទៅក៏បាននាងនាងចូលរួចខ្លួនចុះយើងក៏ដោះលែងនៅបរិជាទាំងអស់នេះទេវតាក៏បានអបអរសាទរដោយប្រាប់ថាយើងអត់មានត្រូវការបូជាដោយគ្រឿងមិនស្អាតអីចឹងទេបរិជានោះក៏បានសុំកម្បាទោសហើយបង្គំបរិជាចាស់ចាស់ជូនទៅដល់នគរវិញអស់នេះនឹងរឿងក៏បានប្រទេសទីកោសលនោះណាគឺបរិជាដែលចង់កាត់កោគេនឹងឯងអ្នកកម្មុនមិនមែនជាប្តីប្រពន្ធទេប៉ុន្តែនាងនោះជួយដោះទឹកថែអញ្ចឹងបាទប្រទេសទីកោសលអត់ទៅឆ្លាតទេញ៉ែការបោះច្រើនតែជឿមកគល់ភ្ញាក់ផ្អើលច្រើនរឿងបាទសេនតិកោសលហ្នឹងប៉ុន្តែអនាគតជាតិគង់នឹងបានត្រាស់ជាប្រពុតមកអង្គដែរបាទសេនតិកោសលបញ្ញូទៀតរកអសង្ខ័យទៀតវាមានកើតមកអត់បាត់ឆ្លាតអញ្ចឹងដែរណែឯព្រះអង្គប្រជុំជាដកមកព្រះជាបរិណស័យដែលចំកាត់កគេហ្នឹងគឺប្របាទសេនតិកោសលហើយនាងធម្មទិននេះគឺតណែគេនាងមលិកាណានាងវាធ្លាប់សន្សំបបតិស័យឆ្លាតមកអញ្ចឹងនាងមលិកានឹង